ស្វាគមន៍លោកស្រីអ្នកនាងកញ្ញាវិលមកកាន់នាទីព័ត៌មានថ្មីៗពី Channel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard ហើយនៅថ្ងៃនេះ Admin Standard មានជាអត្ថបទព័ត៌មានថ្មីដែលតាក់ទងទៅនឹង ត្រៀមលុយជាង 6 លាន ដុល្លារ សហរដ្ឋ អាមេរិក និងយានជំនិះជាង 1000 គ្រឿង ជួយពលរដ្ឋជួបគ្រោះទឹកជំនន់ គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបានត្រៀមរួចរាល់នៅឧបករណ៍សង្គ្រោះបន្ទាន់និងយានជំនិះផ្សេងៗជាង 1400 គ្រឿងដើម្បីជួយសង្គ្រោះប្រជាពលរដ្ឋដែលអាចនឹងជួបបញ្ហាគ្រោះមហន្តរាយដែលទឹកជំនន់ក្នុងរដូវវស្សានៅក្នុងឆ្នាំ 2021 នេះក្នុងរបាយការណ៍ស្តីពីលទ្ធផលការងារគ្រប់គ្រងគ្រោះមហន្តរាយក្នុងខែសីហានិងទិសដៅអនុវត្តខែកញ្ញាឆ្នាំ 2021 បានបង្ហាញថាក្រុមការងារនៃគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយធ្វើការពិនិត្យតាមដានជាប្រចាំអំពីស្ថានភាពអាកាសធាតុដែលងាយបង្កឲ្យមានទឹកជំនន់ទឹកភ្លៀងក្នុងរដូវវស្សាជាពិសេសនៅតំបន់ភាគពាយព្យនិងតំបន់ឆ្នេរសមុទ្ររបាយការណ៍បានបន្តទៀតថាក្រុមការងារកំពុងពិនិត្យទៀងទាត់ បាទតំបន់ភូមិសាស្ត្រតាមដងទន្លេមេគង្គសម្រាប់ការត្រៀមលក្ខណៈឲ្យបានទាន់ពេលវេលានិងមានប្រសិទ្ធភាពខ្ពស់ចំពោះបាទគ្រោះទឹកជំនន់ទន្លេមេគង្គហើយនឹងពង្រឹងពង្រីកការងារក្នុងប្រព័ន្ធព័ត៌មានគ្រប់គ្រងគ្រោះមហន្តរាយមានប្រព័ន្ធ ដោយមានកិច្ចសហការជាមួយនឹងអង្គការដៃគូសម្រាប់ឆ្លើយតបនិងអន្តរាគមន៍ជួយសង្គ្រោះរបាយការណ៍បានបញ្ជាក់ថាបានត្រៀមរថយន្តអធំចំនួន 1206 គ្រឿងអូបัวចំនួន 179 គ្រឿងនិងកាណូតល្បឿនលឿនចំនួន 320 គ្រឿងសម្រាប់ជួយសង្គ្រោះពលរដ្ឋរងការប៉ះពាល់ដោយគ្រោះមហន្តរាយទឹកជំនន់ក្នុងរដូវវស្សាឆ្នាំនេះ ស្ថាប័នជាតិមួយនេះទទួលបានជំនួយរាជរដ្ឋាភិបាលបាទប្រព័ន្ធបាទស្បៀងបំរុងកម្ពុជាជំនួយសម្ដេចតេជោនិងសម្ដេចកតេប្រិតបណ្ឌិតកិត្តិថវិការចំនួន 6,409,569 ដុល្លារជំនួយពីស្ថាប័នព្រះមហាក្សត្រនិងស្ថាប័នជាតិ នៅសម្ភារៈស្បៀងអាហារនិងថវិការួមទាំងជំនួយពីស្ថាប័នក្រៅរដ្ឋាភិបាលនិងសប្បុរសជនសម្រាប់ចែកជូនដល់ពលរដ្ឋរងគ្រោះផងដែរគូសបញ្ជាក់ផងដែរថាឆ្នាំ 2020 កម្ពុជាបានទទួលរងអធិពលក៏ដូចជាផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរដោយគ្រោះមហន្តរាយទឹកជំនន់បាទទឹកភ្លៀងនៅក្នុងមូលដ្ឋានរាជធានីនិងខេត្តទាំង 24 ក្នុងនោះខេត្តពោធិ៍សាត់ខេត្តបាត់ដំបងនិងខេត្តបន្ទាយមានជ័យរងគ្រោះធ្ងន់បង្កឲ្យមានមនុស្សស្លាប់ចំនួន 58 នាក់ពលរដ្ឋរងផលប៉ះពាល់ចំនួន 222,892 គ្រួសារនិងពលរដ្ឋជម្រះបាទជម្លៀសសរុបចំនួន 15,517 គ្រួសារអញ្ចឹងប្រិយមិត្តអរគ្នាត្រៀមអស់ហើយ បាទត្រៀមអស់ហើយគេហៅថាណាការពារភាសាជាងព្យាបាលបាទបើយើងគេហៅថាតល់តែទឹកដល់ច្រមុះបានយើងរៀបចំគឺចប់សពគ្រប់ហើយបាទចប់សពគ្រប់ឥឡូវនេះឃើញថាបាទរាជរដ្ឋាភិបាលក៏ដូចជាបាទគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបានត្រៀមបាទរួចរាល់ហើយហើយក៏មានថវិការហូតដល់ទៅជាង 6 លានដុល្លារបាទសហរដ្ឋអាមេរិកទៀតបាទគឺច្រើនណាស់អញ្ចឹងឥឡូវនេះឃើញថាអូបัวបាទណារថយន្តបាទធំណាចំនួនជាង 1000 គ្រឿងអូបัวជិត 200 គ្រឿងនិងកាណូតល្បឿនលឿនបាទ 320 គ្រឿងទៀតបាទសម្រាប់ជួយឲ្យសម្រួលដល់ការជម្លៀសពលរដ្ឋក៏ដូចជាដឹកស្បៀងបាទចែកជូនពលរដ្ឋ តាក់ទងទៅនឹងអត្ថបទព័ត៌មានប្រិយមិត្តក៏មានតែប៉ុណ្្នឹងដែរបើលើកទៅបានលើសលួសត្រូវខុសដោយប្រការណាមួយក៏សូមបាទខន្តីអភ័យទោសជាចុងក្រោយអេដមីនស្តង់ដាសូមជម្រាបលាបាទ